ជំរាបសួរខ្ញុំបាទឈ្មោះយ៉នវិហៈជាសិស្សថ្នាក់ទី12កនៃសាលាអង្គការលើកស្ទួយប្រជាពលរដ្ឋខ្ញុំបាទមានបងប្អូនបង្កើតចំនួន3នាក់ខ្ញុំជាកូនបងដៃរបស់ខ្ញុំជាកម្មការិនីរោងចក្រខ្ញុំរៀននៅសាលា PO តាំងពីថ្នាក់ទីមត្តេយ្យតាំងពីឆ្នាំ2014មកម្ល៉េះមុនការខ្ញុំចូលរៀននៅសាលាអង្គការលើកស្ទួយប្រជាពលរដ្ឋនេះខ្ញុំជួបការលំបាកច្រើនដូចជាបញ្ហាគ្រួសារជីវភាពនិងការធ្វើដំណើរមកកាន់សាលារៀននៅក្នុងគ្រួសាររបស់ខ្ញុំបច្ចុប្បន្នម្ដាយខ្ញុំអ្នករកប្រាក់ក្នុងគ្រួសារខ្ញុំបានស្គាល់សាលាអង្គការលើកស្ទួយប្រជាពលរដ្ឋហ្នឹងតាមរយៈអ្នកជិតខាងរបស់ខ្ញុំដែលគាត់បានណែនាំថាសាលាអង្គការលើកស្ទួយប្រជាពលរដ្ឋហ្នឹងមានបង្រៀនពីព្រឹករហូតដល់ល្ងាចព្រមទាំងមាននៅអាហារថ្ងៃត្រង់ឲ្យផងដែរកត្តាដែលធ្វើឲ្យខ្ញុំរៀននៅសាលាអង្គការលើកស្ទួយប្រជាពលរដ្ឋនេះដោយសារតែសាលារៀនតាំងពីម៉ោង7ព្រឹករហូតដល់ម៉ោង4ល្ងាចមិនពិបាកឲ្យយើងធ្វើដំណើរទៅផ្ទះទៅវិញទៅមកនិងមានអាហារថ្ងៃត្រង់និងបង្រៀនភាសាអង់គ្លេសជាដើមក្រោយពេលដែលខ្ញុំបានចូលរៀននៅសាលាអង្គការលើកស្ទួយប្រជាពលរដ្ឋនេះធ្វើឲ្យខ្ញុំនឹងមានភាពក្លាហានមានភាពស្និទ្ធស្នាលជាមួយលោកគ្រូអ្នកគ្រូនិងអាចបច្ចេកដេញដោលជាមួយនឹងអ្នកដទៃបានហើយព្រមទាំងអាចធ្វើជាក្រុមប្រឹក្សាសិស្សដែលមាននីតិដើរមើលទំនួលខុសត្រូវក្នុងសាលារៀនតែកែប្រែទម្លាប់មិនល្អចេញនៅថ្ងៃអនាគតខ្ញុំមានគោលបំណងធ្វើវិស្វកម្មអគ្គិសនីដោយសារតែទី1គ្រួសារទី2តាមចំណង់ចំណូលចិត្តរបស់ខ្លួនឯងជាចុងក្រោយខ្ញុំសូមអរគុណទៅដល់ម៉ាក់មានដែលជាស្ថាបនិកសាលាអង្គការលើកស្ទួយប្រជាពលរដ្ឋដែលបានបង្កើតសាលារៀនដល់ពួកខ្ញុំឲ្យពួកខ្ញុំបានសិក្សារៀនសូត្រព្រមទាំងបានផ្ដល់នូវអាហារនិងសម្ភារៈជាច្រើនហើយព្រមទាំងសូមអរគុណទៅដល់ម្ចាស់ sponsor Jasper ដែលបានឧបត្ថម្ភដល់សាលារបស់ខ្ញុំជារៀងរាល់ឆ្នាំ។